បាទជំរាបសួរបងប្អូនបងប្អូនអស់គ្នាតោះឥឡូវយើងថ្ងៃនេះយើងមកញ៉ាំជាមួយនឹងបាទនេះបងប្អូនអស់គ្នាអូឡើងអែមតែម្ដងយើងញ៉ាំគេហៅថាផ្លែឈើដែលទើបតែផ្ទុះថ្មីថ្មីចឹងបងប្អូនអស់គ្នាអញ្ចឹងចង់ប្រាប់ថាខ្ញុំញ៉ាំអានេះមិនខ្ញុំនៅទីក្រុងទេនៅស្រែបាទតោះបងប្អូនអស់គ្នាយើងមកញ៉ាំទុរេនបាទទុរេនតោះអូខេមើលសាច់វាឡើងអែមតែម្ដងគឺថាជាតិបងប្អូនអស់គ្នាតម្លៃវាមិនសូវថ្លៃទេបងប្អូនអស់គ្នាអាចទិញហូបបានទៀតកុំគិតច្រើនពេកយើងញ៉ាំទៅតោះបងប្អូនអែមតែជាតិរេមន្ថងបងប្អូនអស់គ្នាប្រភេទរេនេះគឺផ្អែមមុតរយ៉ាងអឺអមឆ្ងាញ់បងប្អូនអស់គ្នាមិនញ៉ែមចង់អីនិយាយណាតែគាត់ថាញ៉ាំទាំងអស់គ្នាបងប្អូនអស់គ្នាតោះយើងញ៉ាំជិតដាក់ក្រុមមកអឺអានបងអើយបងតាអឺអានស្មបាទអរគុណបងប្អូនអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ